ស្សនកិច្ចជាទីមេត្រីសម្តេចហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនក្មេងអាយុ12ឆ្នាំដល់17ឆ្នាំនាថ្ងៃទី1ខែសីហាខាងមុខនេះនេះបើតាមប្រសាសន៍របស់សម្តេចហ៊ុនសែនថ្លែងប្រាប់លោកលឹមជីវធារអគ្គនាយកបណ្ដាញព័ត៌មាន Fresh News នាប្រឡប់ថ្ងៃទី23ខែកក្កដាឆ្នាំ2021សម្តេចនាយកហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសតាមបណ្ដាញព័ត៌មានផ្លូវការ Fresh News ជូនជនរួមជាតិឲ្យបានជ្រាបថាសម្តេចនាយកអនុញ្ញាតឲ្យបើកយុទ្ធនាការចាក់វ៉ាក់សាំងស៊ីណូវាក់ជូនកុមារនិងយុវវ័យចាប់ពីអាយុ12ឆ្នាំដល់17ឆ្នាំនៅថ្ងៃទី1ខែសីហាឆ្នាំ2021ខាងមុខនេះបើតាមប្រសាសន៍របស់សម្តេចនាយកហ៊ុនសែនថ្លែងប្រាប់លោកលឹមជីវុថាអគ្គនាយកបណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃសុក្រសម្តេចនាយកហ៊ុនសែនបានមានប្រសាសន៍បន្ថែមថាសម្តេចនឹងធ្វើជាអធិបតីភាពក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងជូនកុមារនិងយុវវ័យនៅមន្ទីរពេទ្យកាល់ម៉ែតដោយសម្តេចនឹងនាំយកចៅចៅរបស់សម្តេចទាំងអស់ដែលមានអាយុ12ដល់17ឆ្នាំទៅទទួលវ៉ាក់សាំងនៅថ្ងៃនោះតែម្ដងហើយក្រៅពីចៅរបស់សម្តេចក៏នៅមានចៅចៅរបស់ថ្នាក់ដឹកនាំសំខាន់ៗជាច្រើនទៀតទៅទទួលវ៉ាក់សាំងផងដែរសូមជម្រាបថានាពេលកន្លងទៅថ្មីនេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសដាក់ចេញផែនការចាក់វ៉ាក់សាំងជំងឺ COVID-19 ជូនដល់ក្មេងចាប់ពីអាយុ12ដល់17ឆ្នាំដើម្បីបង្កើតភាពសាមក្នុងសង្គមនិងឈានទៅដល់ការបើកសកម្មភាពសង្គមឲ្យកាន់តែទូលាយជាពិសេសការបើកសាលារៀនឡើងវិញសម្តេចនាយកហ៊ុនសែនបានបញ្ជាក់ថាការចាក់វ៉ាក់សាំងជូនក្មេងអាយុចាប់ពី12ឆ្នាំទៅ17ឆ្នាំនេះជាចំណុចពិសេសក្នុងការបើកដំណើរការសង្គមឡើងវិញជាពិសេសការសិក្សានៅតាមសាលារៀនដែលយ៉ាងហោចណាស់ចាប់ពីថ្នាក់អនុវិទ្យាល័យឡើងការចាក់វ៉ាក់សាំងនេះនៅតែឈរលើគោលការណ៍ស្ម័គ្រចិត្តតែសម្ដេចសង្ឃឹមថាតាមការយល់ដឹងនិងស្មារតីចូលរួមរបស់ប្រជាពលរដ្ឋនាពេលបច្ចុប្បន្ននេះគឺមាតាបិតានិងអាណាព្យាបាលនឹងនាំកូនៗទៅទទួលវ៉ាក់សាំងបើទោះបីជាយ៉ាងណាសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏នៅតែបន្តអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យបន្តស្មារតីប្រយុទ្ធប្រឆាំងនិងទប់ស្កាត់ការចម្លងជំងឺ COVID-19 ដោយអនុវត្តតាមវិធានសុខាភិបាលជាពិសេសវិធាន3ការពារនិង3កុំ